4 5 ម៉ោងទៀតបានជួបពុកម៉ែហើយមាននំមានផ្លែឈើនិងតក្រូចខ្លះជូនពួកគាត់ដែរតាអីនិយាយដល់នំណេកនឹកឃើញកាលពីក្មេងជួយម៉ែវិចនំវិចអន្សមធ្វើផងញ៉ាំផងអើយឆ្ងាញ់ដល់ហើយនិយាយទៅកាលហ្នឹងសបាយហត់លេងឲ្យពេញទៅហ្នឹងហើយឲ្យទៅពេលហត់បើបានតក្រូចមកកំប៉ុងអូយឆ្ងាញ់ដល់កហ្មងបងនិយាយពីក្មេងម៉ាបងប្អូនខ្ញុំលួចញ៉ាំទឹកក្រូចទឹកប្រកេនលោកតរហូតហ្នឹងមានណាម៉ែចាក់បានម៉ែវាយលឺសូតែលើនិយាយពីពុកវិញឲ្យតែខែភ្ជុំគឺដឹងតែរវល់ហើយជួយរៀបមេក្រូសម្អាតវត្តហើយនិយាយទៅពុករវល់ជាងអាចារ្យទៀតដល់ការងារចប់ពុកឲ្យពូម៉ាក់គាត់ណាតែងតែភាសាតក្រូចសំបីតែប្រសងក៏ឆានជាមួយដែរនិយាយទៅនឹកពួកគាត់ដល់ហើយទៅដល់ផ្ទះលឹកនោះថ្វាយបង្គំពុកម៉ែម្ដងជួយរៀបចំចង្ហាន់ទៅវត្តជីរតេសំឡៃជុំគ្នាជីកកាត់វាស្រែមើលស្រូវទុំខ្យល់បក់ពីជើងទៅជាស្រាប់ហើយរន្ធតែសម័យប៉ុណ្ណឹងក្នុងចិត្តនេះក៏ក្តៅដល់ហើយមែនហើយគ្មានកន្លែងណាក៏ក្តៅជាងស្រុកកំណើតយើងទេ